អរគុណនៅពេលនេះអនុញ្ញាតបានធ្វើការស្វាគមន៍មកកាន់កម្មវិធីនៃការប្រគល់នៅរង្វាន់ប្រាក់លានពីទឹកពិសាបរិសុទ្ធ BN អរគុណបាទនៅពេលនេះយើងខ្ញុំតាពីនេះអនុញ្ញាតជម្រាបសួរទៅដល់បងប្អូនបាទកម្មករកម្មការិនីបាទដែលស្ថិតក្នុងតំបន់បាទការាតាំងកសាំងបាទដែលនៅទីនេះគេហៅរោងចក្រជ្រៃបាទដែលយើងមកកាន់ទីនេះមិនមែនជាលើកទី1ទេបាទលើកទីប្រមាណហើយភ្លេចបាត់ហើយច្រើនដង ច្រើន ដែរ ដែរហើយ បាទជាមួយនឹងការទទួលបាននៅដំណឹងនៃការឈ្នះនៅរង្វាន់ទៀតហើយពីបងប្អូនប្រិយមិត្តបាទអតិថិជនរបស់យើងនៅទីនេះជាមួយនឹងការឈ្នះនៅទឹកប្រាក់ដល់ទៅ1លានរៀលបាទអរគុណឥឡូវនៅពេលនេះសម្រាប់វត្តមាននៃអ្នកឈ្នះនៅរង្វាន់របស់យើងបានមកដល់ទីតាំងហើយអញ្ជើញអ្នកឈ្នះរង្វាន់ឡើងមកកាន់វេទិកា តើតើឡើងឡើងទាំងពីរមកមកទាំងអ្នកលក់ទាំងអ្នកត្រូវ បាទសូមអញ្ជើញទាំងពីរអ្នកតែម្ដង បាទ OK តាអរគុណច្រើនតោះកាន់ក្បាលមីក្រូតោះសួរទៅកាន់អ្នកត្រូវមុនបាទឈ្មោះអីដែរបាទជួយដោះម៉ាត់អីយើងបាត់បាំងធ្វើអីយើងអ្នកត្រូវប្រាក់លានទៅយើងមិនអ្នកទោសណាឈ្មោះអីបាទបងស្រីណារីណាស្គាល់ទឹកសុទ្ធ BNU ឬនៅមុននឹងត្រូវមួយលានស្គាល់យូរហើយដាក់កម្មទីឲ្យគេលឿនស្គាល់យូរហើយណា ចា ស្គាល់តាមរយៈណាដែរ ខ្ញុំចេះតែទិញហូបគ្រប់កន្លែង ទិញហូបឃើញគេលក់អញ្ចឹងណាហើយពីមុនបងណារីដឹងថាទឹកសុទ្ធ BN មានផ្ដល់រង្វាន់ប្រាក់លានក៏ដូចជារង្វាន់ម៉ូតូដែរទេ ដឹងបងទៅពួកគេទិញដែរ អញ្ចឹងណាបាទហើយដល់ពេលដឹងហើយខ្លួនឯងអត់ទាន់ត្រូវមានការជឿជាក់យ៉ាងណាដែរ យើងហូបតាមពេលទឹកឆ្ងាញ់ អូដោយសារតែទឹកឆ្ងាញ់ណាហើយតាមញ៉ាំរហូតដល់តែបានរង្វាន់ប្រាក់លានអញ្ចឹងទៅហើយមុនត្រូវមួយលានធ្លាប់បានត្រូវរង្វាន់អីខ្លះដែរអូបាទធ្លាប់ត្រូវជាម្ដងម្ដងហើយទឹកប្រាក់តូចៗដែរណាហើយឥឡូវបានត្រូវមួយលានអញ្ចឹងអារម្មណ៍សប្បាយចិត្តត្រេកអរខ្លាំងហ៎ប្រាប់ទៅអ្នកណាខ្លះដែរប្រាប់អ្នកណាខ្លះដែរថាត្រូវមួយលាន ដឹងពួកគ្នាគាត់ទៅដឹង អូបាទគេដឹងគ្រប់គ្នាទៅម្ដងតោះឥឡូវ MC កុំឲ្យខាត់ពេលវេលាយូរអ៊ុតគម្រប់10របស់បងស្រីនារីទៅម្ដង គម្រប់បាទអរគុណបណ្ដាញនៅពេលនេះគម្រប់10ដែលមាននៅទឹកប្រាក់1លានរៀលបាទនៅមានលេខកូដបាទ BN 0125 15និង31 បាទ អបអរសាទរនៃឈ្នះរង្វាន់របស់យើងពិតជាអ្នកឈ្នះរង្វាន់ទឹកប្រាក់1លានរៀលពិតប្រាកដមែនបាទ បាទទុកសិនណាណាបងស្រីតោះឥឡូវជាមួយអ្នកលក់បងស្រីឈ្មោះអីដែរអ្នកលក់ ខ្ញុំឈ្មោះម៉ែនយ៉ារី បាទនេះនារីនោះធីរីបាទបងស្រីធីរីបាទលក់ទឹកសុទ្ធ BN នៅតំបន់ឲ្យរោងចក្រនេះយូរហើយឬនៅ ចាលក់យូរហើយបង យូរហើយណាអតិថិជនគ្រប់ត្រូលកន្លែងបងបានត្រូវរង្វាន់អីខ្លះដែរ ត្រូវលុយហើយត្រូវមួយដប មានមានត្រូវជាលុយហើយនឹងត្រូវជារង្វាន់មួយដបមួយដបណា ចា ហើយចុះប្រាក់លានប្រហែលលើកហើយកន្លែងបង មកលើកណា ទៅលើកទី1ឯណាចឹងកន្លងទៅខ្ញុំធ្លាប់មកប្រកប2 3ដងត្រូវកន្លែងអ្នកផ្សេងឯណា ចា បាទអរគុណច្រើនបងស្រីតោះឥឡូវរង្វាន់ទឹកប្រាក់លានបើបានមកដល់ដៃហើយអញ្ចឹងកុំឲ្យកុំឲ្យខាត់ដល់ពេលវេលាយូរដើម្បីឲ្យបងប្អូននៅទីនេះបានឃើញតួភ្នែកផងបាទធ្វើការប្រកួតទៅកាន់បងស្រីណារីតែម្ដង អរគុណតើសូមចេញមកកាមេរ៉ាទាំងអស់គ្នា ត1 2 3បងអរគុណ បា ច្រើន ទអរគុណបងស្រីដូចជាអ្នកលក់ក៏ទទួលបានប្រាក់រង្វាន់ បងអ្នកលក់ទទួលកាន់សិនណាបង តបងមើលមកដែរ1 2 3 OK បាទអរគុណ អរគុណច្រើនតើឥឡូវបងស្រីណារីបាទអារម្មណ៍យ៉ាងម៉េចដែរប្រាក់មួយលានដល់ដៃហើយ សប្បាយបងសប្បាយចិត្ត ត្រេកអរណាបាទហើយទុកខ្លួនឯងទាំងអស់ទេឬគេជូនស្វាមីខ្លះ ទុកខ្លួនឯង ទុកខ្លួនឯងខ្ជិលឲ្យស្វាមីហ្មងអី ចា ទុកទិញលេលៀបយកហ្មងណា ហ្នឹងហើយ បាទតោះឥឡូវបងណារីមានអីជូនពោពុកម៉ែបងប្អូននៅទីនេះដោយសារតែរង្វាន់ម៉ូតូនិងប្រាក់លាននៅច្រើនមែនទែន ខ្ញុំជូនពរបងប្អូនហូបទៅទៅប្រព័ន្ធនេះខ្ញុំអញ្ចឹង បាទអរគុណច្រើនតោះបងស្រីធីរីជូនពរបងប្អូនម្នាក់មួយម៉ាត់ពីរម៉ាត់ ខ្ញុំជូនពរបងប្អូនគាំទ្រទឹកហ្នឹងឲ្យលោកអាដាច់ឲ្យត្រូវរង្វាន់ធំ បាទអរគុណច្រើនបងស្រីតោះ MC ប្រុសស្អាតបិទកម្មវិធី ជើងក៏ពេញបណ្ដៃបាទសម្រាប់បងប្អូនប្រិយមិត្តយើងទាំងអស់គ្នាបាទទឹកពិសាបរិសុទ្ធ BN ជាទឹកពិសាបរិសុទ្ធគុណភាពខ្ពស់ជំរឿនល្អបំផុតសម្រាប់ការឆុងទឹកដោះគោឲ្យកូនកូនជាទីស្រឡាញ់របស់លោកអ្នកហើយឱកាសប្រាក់លានបន្តក៏អាចក្លាយជារបស់លោកអ្នកផងដែរពិសានៅទឹកពិសាបរិសុទ្ធ BN បានទាំងសុខភាពបាទទាំងរង្វាន់ពីកម្មវិធីនៃការប្រកួតរង្វាន់របស់យើងក៏ដល់ពេលនេះនឹងត្រូវបញ្ចប់បាទក្រុមការងារយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមជម្រាបលា។